អាវគ្គនេះខ្ញុំប៉ះគេដាក់ mod ហើយគ្នាយើងនិយាយទៅគឺ mod របៀប mod Android គ្នាយើងគឺប្រភេទ mod VPN ហ្នឹងគ្នាយើង mod បាងកាយហ្នឹងហើយគឺខ្ញុំបានប៉ះគ្នាយើងតែមិនទៅរួចមួយ mod ខ្ញុំព្រោះ mod ខ្ញុំ VIP mod iPhone ហ្នឹងដាក់មកក្បាលក្បាលដេកខ្ទេចគ្នាយើងហើយនិយាយទៅស្បៃខ្ញុំទាំងអស់គ្នាយើងការស្រែត្រង់ mod យើងសិននិយាយទៅកប់សេរីមកគ្នាយើង mod យើងហើយមកប៉ាក់នេះបែកក្បាលខ្ទេចគ្នាយើងម៉ែកប់សេរីនិយាយទៅខ្ញុំប៉ះ mod នេះរៀងអន់ដែរគ្នាគឺ mod បាងកាយហ្នឹងតែបើខ្ញុំដាក់ក្បាលសិតយកប្រហើយហើយមានប៉ុណ្ណឹងសម្រាប់អ្នកដែលចង់បានលេងនៅលើ profile TikTok ហ្នឹងម៉ែនេះលេង mod VIP ទេប្រហើយគ្នាបើក្បាលមកបាញ់អាប៉ែនេះបែកកលេក្បាលមួយបាត់ហើយគ្នាខ្ញុំអាប៉ែនោះគេចង់មកកើបាញ់ខ្ញុំគ្នានិយាយទៅគេដឹងតែខ្ញុំដាក់ mod ទេលើតែការចុចបាញ់ដីទៅយើងនេះបាញ់ដីចូលក្បាលម៉ែកប់សេរីឥឡូវដាច់ខ្ទេចអយគ្នាយើងលើការទៅបាញ់អាប៉ែនេះមួយនៅលើមេឃយកគ្នាតែនៅលើមេឃក៏បាញ់ត្រូវដែរគ្នាសំសា mod នេះនៅណាក៏បាញ់ត្រូវដែរគ្នាកប់សេរីហើយទៅការនុកពីលើមេឃបាត់មួយគ្នាជាមួយពីរអ្នកនេះគ្នាស្បៃទៀតនិយាយទៅបាញ់វគ្គណាក៏ឈ្នះដែរគ្នា mod យើង mod VIP ចឹងមែនតែខ្ញុំលេងតាមម៉ានតាអត់ដល់កន្លះថ្ងៃហ្នឹងយើងឡើង Hero X ផ្កាយ2បាត់ហើយហ្នឹងហើយមានប៉ុណ្ណឹងសម្រាប់លេងនៅលើ profile TikTok ហ្នឹងបន្ទាប់ពីខាន់លេង mod យូរឥឡូវមកលេង mod វិញគ្នាយើងនិយាយទៅ mod នៅសាហាវត្រែចឹងយើងដាក់ក្បាលខប់ខប់យកប្រយគ្នាយើងតែមួយផ្លែស្ដាច់ធីមបាត់ឥឡូវទៅការទៅសេរីស្រងពណ៌នៅក្នុងផ្ទះទាំងគ្នាយើងហើយមកប៉ែនេះគេចង់ធ្វើស៊ីខ្ញុំមកគ្នាយើងនិយាយទៅគឺគេដឹងតែខ្ញុំដាក់ mod ទេគ្នាយើងទៅបាញ់អប្រយគ្នាបែបអត់តែគ្នាយើងកប់សេរីមែនតើ mod យើងហើយលេងអាបែនទៀតនិយាយទៅសុវត្ថិភាពអីបន្ទាប់មកទៅការទៅសេរីត្រង់នៅក្នុងផ្ទះសិននេះយើងគឺនិយាយទៅគឺលេងកើបគ្នាយើងបងនេះលេងខូចចេះលេងកើបទៅលេងកើបប៉ះខ្ញុំដល់ស្បៃឲ្យហើយគ្នាយើងព្រោះខ្ញុំដឹងបែបតិចអស់ហ្នឹងនេះនេះនេះបាច់លេងកើបទេប៉ះខ្ញុំមកគ្នាយើងចុចចេញឲ្យទៅប៉ះខ្ញុំដល់ស្បៃឲ្យគ្នាយើងគឺស្បៃឲ្យគ្នាយើងហើយឥឡូវទៅការដាច់បែបនេះមួយគ្នាយើងជាមួយគ្នាគេមកទៀតណាគឺនិយាយទៅបែបនេះបាញ់អល់ហ្មងនេះយើងសុបាយបាញ់ដល់កឥឡូវទៅការទៅសេរីត្រង់បែបនោះសិនទៅគឺអត់ដឹងមិនទេគ្នាយើងម៉ូតនេះលេងហើយញៀនដល់ហើយសម្រាប់លេងនៅលើ profile ហ្នឹងកន្លែងនេះបាញ់មួយបេះ4ប្រយគ្នាយើងនេះកប់សេរីគ្នាក្បាលសិតសិតហ្មងយើងនិយាយទៅគឺបាញ់មកកញ្ចក់ក្បាលហ្នឹងគ្នាយើងម៉ូតនេះម៉ូត VIP យើងមែនឥឡូវបាញ់ដាច់3នាក់គ្នាយើងហើយយើងមើលប៉ុណ្នេះទេគ្នាយើងនិយាយទៅគឺមានអ្នកដឹងថាខ្ញុំដាក់ម៉ូតទេគ្នាយើងគឺខ្ញុំចុចយកចុចចោគ្នាយើងនិយាយទៅសុបាយបាញ់ហ្មងនេះយើងម៉ូតយើងបាត់ភាពហើយលេងទៅសុបាយបាញ់ទៀតអានេះមិនបតទេគ្នាណាគឺដោយសារតែខ្ញុំអត់ទាន់អាប់អាវគេអញ្ចឹងទៅមើលទៅស្រៀងបតបតទេគ្នាឥឡូវបាញ់ដាច់តិចអស់គ្នាទៅការទៅស្រែត្រង់អានៅក្នុងផ្ទះសិននេះគឺការទៅស្រែត្រង់អាប៉ែមួយនៅក្រោមនេះសិននេះនេះនិយាយទៅបាញ់មកចូលបាននេះមិនឃើញអត់ចុចនិយាយទៅចុចចោលតែចូលមកហ្មងហើយនេះវាមានធំកទាំងខ្លួនចឹងនេះយើងនេះអត់ចង់បាញ់ខ្លាំងចឹងទេដាក់តែកលេខខ្លាំងក៏បានដែរនេះហើយមានប៉ុណ្ណឹងសម្រាប់លេងលើ profile ម៉ែកន្លែងនេះបាញ់មួយបេះ4នោះគ្នាយើងហើយចំមកបានភ្លើងមួយនេះដឹងភ្លើងស្អីយើងបាញ់យកបាញ់យកតែចាប់តែក្បាលមកម៉ូយើងនេះយើងហើយនេះមិនបតទេគ្នាយើងនេះតែក្រោយខ្ញុំអត់អាប់អាវគេចឹងណាបាញ់ទៅឃើញបតនេះអាបាញ់ដាច់មួយគ្នាយើងទៅវគ្គនេះបាញ់គេមួយវគ្គ4រហូតមកនេះគឺទៅបាញ់យកបាញ់យកបើយើងអត់ឃើញខលចុចទៅក្នុងចូលតែក្បាលហើយមកនេះបានអ្នកគ្នាអត់ចង់បាញ់ថៅជាងទេដូចបាញ់របៀបដូចទឹកដៃចឹងក៏ដាក់អ្នកគ្នាដាក់បានដែរយើងបិទខ្សែបិទអីដាក់កលាយត្រឹមក្បាលអញ្ចឹងយើងអត់មានអ្នកដឹងទេហើយសម្រាប់ខ្ញុំដាក់ក្បាលសិតទេគ្នាយើងគឺខ្ញុំអត់ដាក់ខ្លួនទេស្រួលអស់រែងហ៎ហើយសម្រាប់លេងនៅលើ profile ហ្នឹងឥឡូវនេះស្រែមកដល់ចូលក្បាលគ្នាយើងហើយយើងមកប៉ែនេះទៅបែកក្បាលខ្ទេចគ្នាយើងគឺវាប៉ងជួយគ្នានិយាយទៅវគ្គនេះស្វាយបាញ់ហ្មងគ្នាយើងក្បាលសិតហ្មងហើយឡើយនេះប៉ែនេះគេហោះមកពីលើមេឃឯណាគ្នាយើងបែកក្បាលខ្ទេចហើយយើងមកប៉ែនេះគេចង់រត់កិច្ចគ្នាយើងនិយាយទៅគេដឹងថាខ្ញុំដាក់ម៉ូតទេគេទៅគេដឹងថាខ្ញុំដឹង map គេទេគ្នាយើងហើយមើលទៅការទៅស្រែស្រង់ប៉ែនឹងមួយសិនគ្នាយើងនេះគេគេប៉ងពួលគេទៅគឺវគ្គនេះខ្ញុំបាញ់អល់ហ្មងគ្នាយើងអត់មានគេបានឈ្នះខ្ញុំទេកាន់តែ AWM និង AK មកបាញ់អល់មកគ្នាយើងឥឡូវនេះទៅការទៅស្រែស្រង់ប៉ែនេះមួយសិនគ្នាគេចង់ពួននោះគ្នាគេមិនដឹងថាខ្ញុំដឹង map គេណាហើយឥឡូវនេះទៅការឃើញមនុស្សមួយទៀតហ្នឹងយើងនេះក្បាលសិតតែនឹងយក kill ទៅណាអស់គ្នាយើងដាក់មុខនេះហើយហើយលេអត់បែនទៀតសុខភាពមែនតើហើយសម្រាប់លេងនៅលើ profile TikTok ហ្នឹងម៉ែកន្លែងនេះប៉ាគេ4នាក់អស់គ្នាយើងហើយបាន snap ទៀតតែគេដឹងថាខ្ញុំដាក់ mode ទេគ្នាយើងទៅក្បាលសិតប្រោយឥឡូវស្រែត្រង់មួយនៅលើខ្ញុំគ្នាយើងនេះទៅបាញ់ខុសមិនគេចាប់ក្បាលនេះគ្នាយើង mode ទេកប់សេរីហ្មងហើយឥឡូវនេះទៅការស្រែត្រង់2នាក់នៅលើហ្នឹងសិននេះយើងទៅលេងកើព្រោះនេះលេងខូចជ័យហើយឥឡូវនេះបាញ់ចាំងចូលក្បាលគ្នាយើងបាញ់ចាំងចូលក្បាលម៉ែកប់សេរីហើយចាំមើលឥឡូវនេះគេពងភុតធ្វើស៊ីខ្ញុំមកគ្នាយើងនិយាយទៅស្បៃខ្ញុំទាំងអស់ប្រោយ តែគេដឹងតែខ្ញុំដាក់ mod ទេគ្នាយើងគេគិតតាគេអឺ3 4នាក់ឈ្នះខ្ញុំមកគ្នាយើងមានអីស្បៃគ្នាយើងយមើលកន្លែងនេះគ្នាយើងនិយាយទៅអាប៉ែនេះគេប៉ងកើបើគេដឹងតែខ្ញុំចោះមកទេនេះបែកក្បាលខ្ទេចគ្នាយើងកប់សេរីហើយសម្រាប់លេងនៅលើ profile ហ្នឹងម៉ែកន្លែងនេះបាញ់គេតម្លាក់ពីលើមកយកបរោយគ្នាយើងនិយាយទៅហោះមកពីលើមិនក៏បាញ់ត្រូវដែរគ្នាយើងសុំសរសើរម៉ូតនេះឥឡូវបាញ់ដាច់ពីរនាក់គ្នាយើងហើយកន្លែងនេះអាប៉ែនេះគេគិតថាគេរួចខ្លួនដល់គ្នាយើងមិនអីធ្លាក់ទៀតគ្នាយើងកប់សេរីឥឡូវបាញ់ដាច់មួយគ្នាយើងបាញ់ដាច់ពីរឯងសល់មួយទៀតចឹងណាតែមួយនឹងដល់ស្បៃគ្នាយើងព្រោះឃើញ map ឡើងច្បាស់ហ្នឹងហើយអាម៉ូតនេះអ្នកគ្នាឃើញបាញ់ថាអញ្ចឹងតិចថា brand លែ brand នេះគ្នាយើងសុវត្ថិភាពឥឡូវស្រែស្រង់មួយហ្នឹងសិននេះបែកក្បាលខ្ទេចគ្នាយើងកប់សេរីឥឡូវបាញ់ដាច់ធីមមួយធីមឯគ្នានិយាយទៅអាម៉ូតនេះសុវ័យបាញ់ហ្មងគ្នាយើងនៅកន្លែងណាក៏ចូលក៏បានដែរហើយនេះវាមិន support តែកំភ្លើង AWM ទេណាកំភ្លើងខ្លីភ្លើង snop ក៏វា support ដែរហើយនិយាយទៅវគ្គនេះខ្ញុំបាញ់អល់ហ្មងគ្នាយើងកប់សេរីហើយនិយាយទៅ let band នេះគ្នាយើងអាម៉ូតនេះសុវត្ថិភាពហើយសម្រាប់លេងនៅលើ profile ហ្នឹងអាកន្លែងនេះ BTK ចូលខ្លួននៅគ្នាយើងហើយខ្ញុំប៉ងស្រែម៉ូតខ្ញុំឲ្យវាចាប់ខ្លួនអញ្ចឹងកុំឲ្យចាប់ក្បាលគ្នាយើងដាក់ក្បាលទៅវាសាហាវពេកដាក់ខ្លួនយកបរោយគ្នាយើងឥឡូវទៅការស្រែស្រង់អាពីរអ្នកលើសិនគ្នាយើងខ្សែខ្សែទៅតែមនុស្សគ្នាយើងឃើញកប់រៀននេះនិយាយទៅខំដាក់ខ្លួននេះវានៅចូលក្បាលទៅគ្នាយើងសាគេអោនឥឡូវដាច់មួយគ្នាយើងទៅស្រែស្រង់មួយនឹងផ្ទះសិនហើយអាប៉ែនេះគេដឹងតែខ្ញុំដាក់ដាក់ម៉ូដល់គ្នាយើងគេឆយខ្ញុំបាញ់បរោយលេងបាញ់បរោយគ្នាយើងហើយកន្លែងខ្ញុំប៉ះគេមកធីមមកគ្នាយើងនិយាយទៅបាញ់ផ្លាត់ដាច់ធីមយកបរោយគ្នាយើងកប់ហ្វ្រីបរោយនិយាយទៅ let band នេះគ្នាយើងអ្នកនេះឃើញបាញ់ហើយចឹងលេងថា band let band នេះខ្ញុំលេង2 3 season នេះគ្នាយើងហើយទៅការស្រែស្រង់មួយនៅក្នុងតកកសិនគ្នាយើងអឺឥឡូវទៅការហត់ទៅគ្នាយើងនេះនិយាយទៅកប់សេរីបរោយគ្នាយើងតោងយកតែក្បាលបរោយយ៉ាងនេះមិនបាញ់បានតែ AWM ទេណា support ក៏ភ្លើងនេះយើងកំភ្លើងខ្លីក៏បានចូលក៏បានដែរស្នុកក៏បានចូលក៏បានដែរគ្នាយើងនិយាយទៅអែហ្មងហើយឥឡូវទៅការស្រែត្រង់ម្នាក់មួយសិនបែកក្បាលខ្ទេចគ្នាយើងកប់សេរីហើយសម្រាប់លេងនៅលើ profile TikTok ណាអ្នកគ្នាចាំមើលកន្លែងនេះបាញ់មួយបាន4ណាគ្នាយើងម៉ែកប់សេរីទៅមកយើងតោងយកតែក្បាលមែនគ្នាយើងឥឡូវទៅការទៅផ្ដាច់ប្រោយគ្នាយើងភាសានៅហួរម្នាក់គ្នាយើងអញ្ចឹងទៅไปជួយគ្នាវាប្រោយតែបិចភ័យយើងដាក់ម៉ូតមានប៉ុន្មានមានដែរសំខាន់យើងដាក់ម៉ូតដល់ឈ្នះគ្នាយើងនេះទៅកប់សេរីមកម៉ូតយើងនិយាយទៅកណ្ដុងតោងយកតែក្បាលហ្មងយើងម៉ែកប់សេរីដាច់តិចគ្នាយើងម៉ែហើយជាមួយនៅសាមួយនោះទៀតគ្នាយើងគេប៉ងនេះឥឡូវទៅការស្រែស្រង់បូមឈាមមួយចាគ្នាយើងនិយាយទៅអែហ្មងដែលយើងម៉ូតយើងបាញ់បានជំនួយក្បាលហើយលើតបែនទៀតគ្នាយើងហើយសុវត្ថិភាពទៀតហើយលេងទៅចង់បិទដូចទឹកដៃបិទអីបានទៀតគ្នាយើងបានមកកាផ្លែហ្មងហើយតម្លៃគឺសមរម្យទេគ្នាយើងហើយសម្រាប់អ្នកចង់បានអាចចុចលេងនៅលើ profile ហើយឆាតមកខ្ញុំបានខ្ញុំធានាសុវត្ថិភាពឲ្យអានេះលេងទៅមិនមានបញ្ហា ban account ban អីទេមក VIP យើងនេះយើង